ខែមិនដុំក្រៅបងមែនមែនចាដុំតាមនឹងទៅសុំតិចអីមកធ្វើនោះសុំដុំនោះអ្នកដុំទៅចិត្តហុកដុំដាក់ចូលក្នុងក្នុងហ្មងហើយគេដាក់ផ្សេងមែនអរេច្រកខាងផ្សេងអ្នកបងនឹងក្រោបក្តាំងខ្ញុំគិតថាតាមអនុមោទទីទាំងអស់បងអត់ដល់មកទីច្រើនជួសតែពេលមាន